ប្អូនថ្មិចបាទជីដេវីតនិងទេបប្រើស្រឡាញ់គ្នាប្រាំមួយឆ្នាំបាទម្ចាស់បតម៉ៃសង្សាររូបនេះប្រកាសក្តីក្តីបែបនេះថាបងប្អូនជីទីគោរពរាប់អានលោកជីដេវីតនិងកញ្ញាទេបប្រើមិនទាន់មានប្រាថ្នាណាមួយថានឹងរៀបការជាមួយនឹងគ្នានៅឡើយទេប៉ុន្តែត្រឹមតែជាសង្សាដែលពួកគេបានរស់នៅជាមួយនឹងគ្នាប្រកបដោយសេចក្តីសុខនិងស្នេហាពិត រហូតមកទល់នឹងពេលបច្ចុប្បន្ននេះគឺជាពេលវេលាប្រាំមួយឆ្នាំដែលពួកគេស្រឡាញ់គ្នាគិតៗទៅពេលវេលាពិតជាដើរលឿនស្ទើរតែនឹកស្មានមិនដល់មិចបាក់មិចបាក់ក៏ដើរទៅយ៉ាងលឿននឹងឆាប់រហ័សដូច្នោះកុំឲ្យប្រិយមិត្តរបស់យើងរងចាំយូរសូមមេត្តាជួយ Subscribe និងLikeដើម្បីទទួលបាននូវព័ត៌មានថ្មីៗបន្ថែមទៀតអ្នកតាមដានព័ត៌មានសិល្បៈបានជ្រាបរួចហើយ គឺនៅគូស្នេហ៍ផ្អែមល្ហែមរវាងតារាចម្រៀងឯករាជ្យងួនច័ន្ទនិវេសនិងកញ្ញាទេពបុប្រកដោយកិនមកទល់នឹងពេលបច្ចុប្បន្ននេះពួកគេបានស្រឡាញ់គ្នាអរិយាពេលប្រាំមួយឆ្នាំមកហើយយ៉ាងណាទោះបីជាពួកគេទាំងពីរនាក់ខ្លាយទៅជាអ្នកចម្រៀងឯករាជ្យមិនជ្រកក្រោមផលិតកម្មណាក៏ដោយក៏នៅតែទទួលបាននូវការគាំទ្រច្រើនដដែលតាំងពីមិត្តជួបវ័យតាមរយៈការចេញបទចម្រៀងរបស់ខ្លួនឯង ការចេញមកតាមកម្មវិធីប្រគំតន្ត្រីតូចធំនានានិងការធ្វើពិធីក៏ដូចជាធ្វើវីដេអូប្លុកជាពិសេសនៅពួកគេក៏ជាទូតសុចន្ទៈរបស់ក្រុមហ៊ុនទូរស័ព្ទដល់ល្បីមួយរួមទាំងការផ្សព្វផ្សាយពាណិជ្ជកម្មឲ្យក្រុមហ៊ុនមួយចំនួនថែមទៀតបច្ចុប្បន្នពួកគេទាំងពីរនាក់កំពុងតែស្រឡាញ់គ្នារស់នៅយ៉ាងមានសុភមង្គលហើយអារម្មណ៍ដែលបង្ហាញ អំពីភាពអែមល្ហែមក៏ដូចជាបង្ហាញសារបែបលេបខៃឌឺដងគ្នាបែបលេងសើចនៅលើបណ្ដាញសង្គមយ៉ាងខ្លាំងណាស់ជាហេតុធ្វើឲ្យអ្នកគ្រប់គ្រងពួកគេមានការពេញចិត្តពួកគេយ៉ាងខ្លាំងដោយឡែកទៅដល់ថ្ងៃខួបគម្រប់ស្នេហ៍6ឆ្នាំនេះកាលពីថ្ងៃទី7ខែកញ្ញាលោកគួនច័ន្ទដេវីតក៏បានបង្ហោះរូបថតមួយសន្លឹករបស់ទេពបុប្រើហើយបានរៀបរាប់អំពីបទពិសោធន៍ជីវិតពួកគេថា Happy 6នៅក្នុងរយៈពេល6ឆ្នាំ anniversary my baby ទេពបុប្រើជីវិតពួកយើងច្រើននឹងចាក់រុកអុចអាលមើលងាយគ្រប់គ្រងស្រឡាញ់ដោយភាពកក់ក្តៅត្រជាក់កក់ក្តៅអវ័យក៏ធ្លាប់ជួបតែយើងគឺមិនដែលបោះបង់គ្នាកាន់ដៃគ្នារហូតដល់ថ្ងៃនេះ I love you នៅក្នុងថ្ងៃដដែលនៃកញ្ញាទេពបុប្រើម្ចាស់បតម៉ៃសង្សាបានបង្ហោះរូបថតជាច្រើនសន្លឹកជាមួយនឹងគ្នាហើយប្រកាសអំពីការមានកាដូសម្រាប់គូស្នេហ៍របស់ខ្លួននៅក្នុងនោះផងដែរគឺសម្រាប់ Happy គឺរយៈពេល6ឆ្នាំនៃសេចក្តីស្រឡាញ់ប៉ាប៉ាម៉ាក់ម៉ាក់ឆ្នាំនេះអូនមានកាដូពិសេសជូនបងណាពិសេសនៅក្នុងមួយជីវិតតែម្ដង ហ្វេនៗចង់ដឹងអត់ថាជាកដូអ្វីដូច្នោះព័ត៌មាននេះមានប៉ុណ្ណឹងដើម្បីទទួលបាននូវព័ត៌មានថ្មីៗបន្ថែមទៀតសូមមេត្តាជួយ Subscribe និង Like ខ្ញុំបាទសូមអរគុណនិងសូមគោរពលា